រ៉ាន់ដល់ ខ្លួនឯងទៅវិញ សម្រាប់ខ្លួនឯងចុះ ច្រើនចាននេះ គឺមិនមែនចង់ប្រកាសខ្លួនឯងទេ មិនថាខ្ញុំអន់ប៉ុណ្ណានោះទេ ក៏ខ្ញុំមិនអាចប្រាប់ពាក្យថាពុះ មកពីព័ត៌មានខ្លួនឯងដែរ ខ្ញុំជឿយ៉ាងនេះ ហើយតើពួកឯងព្រមតស៊ូខំប្រឹង ប្រកាសជាខ្លាចទៅជាមនុស្សមានធម៌ពុះ ពេលនេះលោកជឿយ៉ាងនេះ និយាយអ្វីក៏បានដែរ បាននិយាយដល់លុយឯងនិយាយត្រូវ ខ្ញុំគិតជារកលុយបានតែជោគជ័យមែន តែបើនិយាយពីសុខភាពប្រកបជាមិត្តល្អជាពួកឯងនោះទេជាច្រើនឆ្នាំមកនេះខ្ញុំគឺប្រុសតែរកលុយមើលរំលងពីសុខភាពខំប្រឹងដល់ខូចបេះដូងខ្ញុំស្មានថាខ្លួនឯងអាចស្លាប់ចប់ហើយគឺពេលដែលខ្ញុំចង់បោះបង់ចោលមានលោកគ្រូពេទ្យមានចិត្តស្រោបបាត់ខ្លាំងម្នាក់បានលើកទឹកចិត្តខ្ញុំរហូតតែលោកគ្រូពេទ្យម្នាក់នេះបានស្លាប់នៅក្នុងឧបត្តិហេតុនោះគេបានបរិច្ឆាកមេដឹងមកខ្ញុំ មិនតោះអត់ទិញជាការទេរូបិតមនុស្សនេះមានឱកាសធ្វើខ្ញុំរត់ប្រាក់ទេថ្មីខ្ញុំមកគុំគេខ្លាំងណាស់គឺមនុស្សជាឈាមជាងមកខាងចូលក្តាមមកជួបក៏អាយរត់ដល់បីបានពួកឯងនឹងគ្នាយ៉ាងនេះមានសុខភាពរឹងមាំហេតុអីធ្វើមិនបានជឿខ្ញុំទេហើយតម្រូវតស៊ូសំខាន់ជាងគេគឺមានចិត្តឬអំណត់ពូតែធ្វើជាមនុស្ស ที่ประกอบจากหลายใจชีมนุษย์จะมีทางมาปุ่นโอเคคุยยังชิมตอนที่ตัวโอเคมีทัศนะระบุระบอกชม